ឹងរូបធំនេះតំណាងឲ្យចិត្តមួយដួងអញ្ចឹងណាចិត្តកើតឡើងម្ដងកើតមួយដួងហើយដល់តែហៅថាសម្បយុត្តធម៌មានន័យថាផ្សេងផ្សេងទៀតដូចផស្សៈសញ្ញាចេតនាយើងរៀនហើយហ្នឹងណាហ្នឹងវាកើតជាមួយគ្នាហ្នឹងហើយក្នុងរូបមន្តវិញយើងថាម៉េចភាវៈនៃចិត្តមានអារម្មណ៍តែមួយមានន័យថាវានំសហជាតធម៌ទាំងអស់ហ្នឹងឲ្យតាំងនៅក្នុងអារម្មណ៍ណាមួយឧទាហរណ៍ថាឥឡូវអានេះតោសមូលចិត្តអញ្ចឹងខឹងណាគេអញ្ចឹងបើសិនជាគណៈហ្នឹងយើងអត់បដោតទៅរើអ្នកហ្នឹងទេខឹងហ៎បើភ្លេចអ្នកហ្នឹងបាត់ខឹងហ៎អត់ទេអញ្ចឹងនៅពេលដែលខឹងអ្នកហ្នឹងហ្នឹងណាអេកកតាហ្នឹងវាបបួលអាសម្បយុត្តធម៌ហ្នឹងឲ្យគិតទៅរកកតហ្នឹងឃើញទេអាគណៈហ្នឹងក៏មានអេកកតាដែរអាខឹងគេហ្នឹងក៏មានសមាធិដែរណាហ្នឹងឯងហៅថាមិច្ឆាសមាធិនោះហ្នឹងឯងសមាធិមាន2សម្មាសមាធិនិងមិច្ឆាសមាធិអាលោភៈហ្នឹងក៏អាចជាសមាធិដែរបដោតទៅលើអ្នកណាមួយនឹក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 គេមិនភ្លេចសោះហ្នឹងឯងអញ្ចឹងអេកកតាហ្នឹងគឺវាតែងតែនាំសម្បយុត្តធម៌នោះឲ្យគិតទៅលើអ្វីមួយអត់ឲ្យងាកទៅណាទេអញ្ចឹងណាផ្ដោតទៅលើហ្នឹងប៉ុន្តែមានពេលខ្លះវានឹកមួយភ្លែតទៅដោយសារវាអំណាចវាខ្សោយក៏វាទៅនឹករឿងផ្សេងទៅប៉ុន្តែគ្រប់ការដឹងទាំងអស់កុំតែមានអេកកតាហ្នឹងយើងគ្មានដឹងអីទេក៏យើងផ្ដោតរឿងអីមួយចាប់អីមួយមិនបានទេហ្នឹងហើយអញ្ចឹងអេកកតាហ្នឹងហាក់ដូចជាសម្បយុត្តធម៌ហ្នឹងនៅស្ងៀមស្ងៀមចឹងទៅវាជាអ្នកធ្វើឲ្យសម្បយុត្តធម៌ផ្ដោតទៅលើរឿងអីមួយផ្ដោតទៅលើរឿងអីមួយហ៎ត្រៀមវិញ្ញាណមកចេតនាថាខ្លាំងដែរតែពេលចេតនាចូលតែចេតនាគឺឲ្យគឺនៅក្នុងនឹងដែរហ្នឹងហ៎ខណៈដាស់តឿនឲ្យគេធ្វើកិច្ចរបស់គេអាហ្នឹងចេតនាប៉ុន្តែมันបានចាប់ថាស្អីមួយឯងចឹងណាអានោះខណៈជំរុញឲ្យគេធ្វើការងាររបស់ខ្លួនក៏ប៉ុន្តែដល់អេកកតានេះគឺធ្វើឲ្យសម្បយុត្តធម៌ទាំងអស់ផ្ដោតទៅលើស្អីមួយហ្នឹងវាមានpoint របស់វាអញ្ចឹងបានអង់គ្លេសប្រែថា point ហ្នឹងឲ្យវាចំស្អីមួយសកត់ទៅលើស្អីមួយសកត់ទៅលើស្អីមួយហ្នឹងហើយវាធ្វើការសហការគ្នាវាអត់ច្រឡំគ្នាទេយើងរៀនអ្នកច្រឡំតែវាអត់ចេះច្រឡំគ្នាទេអានោះហ្នឹងយើងរៀនអាចច្រឡំប៉ុន្តែធម៌ហ្នឹងវាអត់ច្រឡំគ្នាទេអញ្ចឹងដូចនៅក្នុងក្រុមហ៊ុនមួយហ្នឹងវាមាន manager វាមានអីណាវាមាន associate អីអីណានៃយើងមើលមនុស្សរាប់រយមើលទៅដូចស្រៀងគ្នាច្រឡំគ្នាតែប៉ុណ្ណោះអត់ទេវាមានការងារគេខុសៗគ្នាប៉ុន្តែសរុបមកផលិតចេញជារបស់ product មួយអញ្ចឹងគ្នាប្រមាណក៏ដោយនៅក្នុងក្រុមហ៊ុនហ្នឹងមានតាំងពីប្រធានមានអនុប្រធានមានស្អីស្អីស្អីឧទាហរណ៍ក្រុមហ៊ុនផលិតឡានមួយចុះអញ្ចឹងមិនមែនមនុស្សម្នាក់ធ្វើកើតទេមែនទេវាមានខុសៗគ្នាដូចអ្នកធ្វើយន្តហោះអ្នកធ្វើស្លាបធ្វើតែស្លាបទៅអ្នកធ្វើខាងអីធ្វើតែនឹងទៅប៉ុន្តែសរុបមកសម្រាប់តែរឿងមួយគឺយន្តហោះហ្នឹងខាងក្រុមហ៊ុនផលិតយន្តហោះអាចិតនេះគឺសរុបមកគឺសម្រាប់ឲ្យទៅជាសកម្មភាពស្អីមួយមកពីចិត្តហ្នឹងប៉ុន្តែតម្រុំទៅវាសម្រាប់ជាកម្មគេអីមួយហ្នឹងវាមានទូនាទីផ្សេងផ្សេងគ្នាផាសៈវាប៉ះផ្ទុកទៅអាសញ្ញាវាចងចាំទៅអាចេតនាវាដាស់តឿនគេទៅឯកកកតាហ្នឹងវាធ្វើមាន point មួយដើម្បីនាំសម្បយុត្តធម៌ឲ្យគិតតែរឿងហ្នឹងអញ្ចឹងទៅឃើញទេ
តែវាអត់ច្រឡំគ្នាណាដូចស្មាថាអញ្ចឹងយើងរៀនអាចច្រឡំប៉ុន្តែធួនឹងវាអត់ច្រឡំហ្នឹងហើយចាប់បានខ្លះអញ្ចឹងហ្នឹងហើយអញ្ចឹងអេកកតាមានន័យអញ្ចឹងបើអេកកតានេះវាកើតហើយកើតទៀតកើតហើយកើតទៀតមានន័យចិត្តនឹងស្ងប់ក៏បើកើតភ្លឹបភ្លែតអាហ្នឹងគឺចិត្តល្វើល្វាយប៉ុន្តែវានៅតែជាអេកកតាអញ្ចឹងប៉ុន្តែដោយសារវាភ្លឹបភ្លែតកើតហើយកើតហើយកើតទៀតកើតហើយកើតទៀតអត់ទេយើងផ្ដោតរឿងអីមួយអញ្ចឹងទៅវាអត់មាននឹករឿងអីផ្សេងទេអញ្ចឹងវាលត់ទៅវាចាប់អានឹងទៀតលត់ទៅចាប់អានឹងទៀតលត់ទៅចាប់អានឹងទៀតហ្នឹងហើយពីមួយជាប់ហ្នឹងហើយទៅក្នុងអារម្មណ៍តែមួយហ្នឹងអឺនៅពេលដែលល្វើល្វាយក្រឹងតែយើងហៅថាល្វើល្វាយប៉ុន្តែដោយសារវាដូរអារម្មណ៍វាដូរ point វាដូរ point របស់វាម្ដងវាចាប់អានេះម្ដងវាចាប់អានោះម្ដងវាចាប់អានេះម្ដងចាប់អានោះដោយសារពេលហ្នឹងអាអេកកតាហ្នឹងវាកើតមកផ្លេតមកផ្លេតដល់មកផ្លេតមកផ្លេតទៅយើងដូរម្ដងគិតអានេះម្ដងគិតនោះប៉ុន្តែបើអេកកតាងចាប់តែមួយនឹងជាប់អានឹងវាយើងមានអារម្មណ៍ថាចិត្តយើងនឹងស្ងប់ទូរទីវិញសូម្បីតែនៅក្នុងជាមួយឧទ្ធចៈក៏ដោយឧទ្ធចៈយើងប្រែថាល្វើល្វាយប៉ុន្តែនៅក្នុងឧទ្ធចៈហ្នឹងអេកកតានោះនឹងដែរប៉ុន្តែដោយសារវាកើតឲ្យឲ្យលុតទៅវិញវាដូរអារម្មណ៍ទៅវាទៅចាប់អានេះទៀតវាទៅចាប់អានោះទៀតទៅចាប់អានេះទៀតទៅចាប់អានោះទៀតចឹងដែរប៉ុន្តែទូរទីវានៅតែធ្វើឲ្យចិត្តតាំងនៅក្នុងអារម្មណ៍តែមួយហ្នឹងហើយបើវាធ្វើការបានតិចយើងសង្កល់ថាចិត្តអត់នឹងតែបើវាចាប់ដដែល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 យើងក៏សង្កល់ថាចិត្តនឹងតែប៉ុណ្ណឹងប៉ុន្តែវាទៅនៅតាណាក៏វានៅតែចាប់អញ្ចឹងវានៅតែចាប់អារម្មណ៍ធ្វើឲ្យចិត្តនឹងអញ្ចឹងប៉ុណ្ណឹងបាច់រៀនច្រើនពេកយល់តិចតិចទៅទុកឲ្យឆ្ងល់វិញមែនទេហ្នឹងសែអានឹងជួនកាលយើងរៀនគណៈយោឈ្មោះរបស់វាសិនអញ្ចឹងក៏ប៉ុន្តែលក្ខណៈវាកាន់តែច្បាស់ទៅនៅពេលដែលយើងរៀនសម្បយុត្តដល់សម្បយុត្តយូរយូរទៅរៀនដល់ចិត្តដល់ឈានដល់អីដល់អង្គឈានដល់អីទៀតនិយាយទៅវាជួយគ្នាឧទាហរណ៍ដូចយើងរៀនគណិតអញ្ចឹងនៅពីក្មេងទៅជួនកាលយើងចាំតែរូបមន្តសិនឯងណាដល់ពេលយើងរៀនពោះទៅបានបណ្ដឹងថាអូអានឹងវាត្រូវតែអញ្ចឹងពីមុនពីមុនម៉ែមានអារម្មណ៍អញ្ចឹងអត់អត់ចង់ហ៊ានរៀនច្រើនទេខ្លាចភ្លេចអស់ពីមុនណារៀនអីអញ្ចឹងរៀនច្រើនតិចភ្លេចអស់ទៅប៉ិនអត់ទេអាចំណេះហ្នឹងតើកាលណាយើងរៀនទៅវាប្រតិកគ្នាវាជួយគ្នាដល់ទៅមុខទៅទាញមកវិញទៅមុខទៅទាញមកវិញដូចកណិតអញ្ចឹងបើយើងរៀនធំតាថ្នាក់ទី4ឲ្យឈប់យើងខ្លាចភ្លេចនៅតែប៉ុណ្្នឹងទៅមករួចទេប៉ិនដល់យើងរៀនទៅពោះទៅពោះទៅពោះទៅដល់មកមើលអាក្រមវិញអូធូរលហុយនឹងយល់តែខ្លួនបើចាំបើអត់យល់ហ្នឹងបើអត់យល់យល់តែទៅមុខហ្នឹងហើយអញ្ចឹងបានយើងត្រូវមានក្រុមរៀនសូត្រឲ្យយើងពិភាក្សាគ្នាហ្នឹងណាហ្នឹងហើយសុចិពលិអ្នករៀនរឿងព្រះត្រៃ3ដកថ្លៃតាមចំនួនប្រកបដោយអង្គ4គឺសុចិពលិហ្នឹងហ្នឹងហើយសោកប្រែថាស្ដាប់គេចេះខ្នន់គ្នាគិតចំណាំប៉ុកឲ្យសាក់សួរសាំលីឲ្យចំឡងគាត់ទុកណាបើអ្នកប្រះចាក់បងអំពីអង្គ4ប្រការពុំបានជាអាចារ្យរៀនចាស់ស្លាប់ក៏អត់ចេះដែរសោកស្ដាប់ស្ដាប់ហើយវាមានយល់និងអត់យល់អញ្ចឹងរៀនបកកើតសំណួរពីអាកន្លែងនោះ
អាសួរណាប៉ណ្ណាបើគ្រូចឹមក៏តែងក៏ថែមួយទៀតវិមួយទៀតណាវិនឹងវិសច្ចនេះវិឆ្លើយកំតញតោះកំខ្លាចខុសព្រោះចង់ចេះចឹងមិនមែនតែសួរនៅពេលដែលគេមិនតែសួរគេទេអាចរៀនឆ្លើយគេទៀតហ្នឹងឬក៏ឆ្លើយគ្រូសួរឬក៏មិត្តភ័ក្ដិសួររៀនគិតរៀនឆ្លើយទៀតហ្នឹងហ្នឹងក៏ថែមមួយទៀត5អង្គ5ទាំងអស់ប៉ុន្តែជាគិតថាវាមិនហួសវិស័យរបស់យើងមែនទេហ៎អាពិធមកវិញយើងមិនសូវដែរនិយាយហ្នឹងអាត្មាហ៊ានអភិធម្មអត់បាក់ដូចហ៊ានអង់គ្លេសផងហ៊ានអង់គ្លេសនិយាយមិនកើតអភិធម្មដាក់ដូចត្រូវគ្នាហ្មងហ្នឹងហើយអញ្ចឹងនេះមើលលក្ខណៈវាដើម្បីសម្គាល់លក្ខណៈតិចតកៈរបស់ឯកកតាចុះពាក្យបល័យបើញាតញោមមិនចាំកុំកុំនេះកណយលលក្ខណៈរបស់វាទៅហើយមើលពាក្យសម្រាយទៅក៏បានដែរអវិខេបៈលក្ខណាមានការមិនរវើរវាយជាលក្ខណៈលក្ខណៈរបស់វាអញ្ចឹងគាត់ថាដឹងតែស្អីទេឯកកតាយើងអាចយល់ន័យថាវាអត់រវើរវាយឬក៏វាតាំងនៅក្នុងរឿងអីតែមួយគណៈហ្នឹងហៅថាឯកកតាហើយសភាពហ្នឹងមានទេយើងហ្នឹងមានពេលខ្លះស្លងទៅក្នុងអីមួយមែនទេហ្នឹងហើយនៅពេលដូចបញ្ញោមប្រុសអាត្មាគាត់ដូចរៀងចិត្តគាត់នឹងបើថាគាត់កំពុងនិយាយគ្នាយើងទៅកេះកេះអត់លឺណាអត់លឺគាត់ដោតទៅនឹងចុះបាទឡានវិញសមាធិហូណាគាត់ផ្ដោតមើលតែផ្លូវអញ្ចឹងតែសហជាតានឹងសម្បិនតនៈរក្សាមានការប្រមូលសហជាតិទទួលមកជាកិច្ចប្រមូលមកជាអីប្រមូលមកឲ្យស្ងប់ជាមួយវាហ្នឹងហ្នឹងនេះឧបសមៈបច្ចុប្បថាណាមានការចូលទៅស្ងប់ជាអាការៈប្រកបអញ្ចឹងដូចរូបដែលអាត្មាបង្ហាញមិញអញ្ចឹងទីហោដូចនៅក្នុងហ្នឹងវាមានធ្វើអីផ្សេងផ្សេងគ្នាមានមោហៈមានកុកកច្ចៈមានស្អីស្អីនៅក្នុងហ្នឹងមានឯកកតាដែរក៏ប៉ុន្តែគណៈពេលដែលវាធ្វើកិច្ចរបស់វាហ្នឹងវាធ្វើឲ្យសហជាតិធម៌ឬក៏សម្បយុត្តធម៌ទាំងអស់ហ្នឹងដែលកើតជាមួយវាហ្នឹងកាន់យកអារម្មណ៍តែមួយហ្នឹងហើយហើយមែនតែនទៅតែអញ្ចឹងឯងចិត្តរបស់យើងចាប់យកអារម្មណ៍ម្ដងបានតែមួយឯងចាប់បានតែមួយឯងទោះបីឥឡូវមើលមកអាត្មាអញ្ចឹងឃើញដូចលឺផងឃើញផងប៉ុន្តែពេលវាដូរគ្នាលឿនណាស់អាចិត្តលឺហើយនឹងឃើញវាដូរគ្នាផ្លិបដល់ពេលអាយើងចាស់បន្តិចទៅអាភាពវ័យឆ្លាតរបស់យើងនឹងឬក៏ហៅថាខួរក្បាលរបស់យើងវាអន់ទៅណាវាលែងសូវដូរវាដូរលែងសូវលឿនណាវាដូរលែងសូវលឿនជួនកាលមនុស្សពីរអ្នកនិយាយមកយើងចាប់បានតែមួយហ្នឹងនៅក្មេងនិយាយទាំងពីរអ្នកចាប់បានទាំងពីរអ្នកណាថាអីពុះវាលឿនណាហ្នឹងហើយចង់ប្រាប់ថាសតិគ្រប់អារម្មណ៍នឹងយ៉ាងម៉េចណានឹងចាំដល់សតិហ្នឹងហើយសតិក្រំរលឹកដឹងថាជាស្អីហ្នឹងហើយអានេះបើសតិវានៅក្នុងតពួកសោបណៈទេណាសតិតែឯកកតានេះកើតគ្រប់កុសលក៏កើតអកុសលក៏កើតវិបាកក៏កើតឃើញទេអញ្ចឹងបានយើង
យល់កាយើងនិយាយទាំងសមាធិទៅសមាធិទៅអាសមាធិខ្លះអកុសលយើងអត់ទាំងចែកវាដាច់ផងឧទាហរណ៍ឥឡូវយើងសមាធិដើម្បីឲ្យចិត្តស្ងប់បខំចិត្តឲ្យស្ងប់ហ្នឹងអកុសលបាទណាជំរុញខ្លួនឯងបាទណាអត់យល់អញ្ចឹងបានត្រូវរៀនឲ្យដឹង concept របស់វាសិនតែអញ្ចឹងចេញដំណើរទៅអត់ខុសទេសុខបតតឋានៈមានសុខវេទនាជាហេតុចិត្តអញ្ចឹងចិត្តនឹងវាអាចស្ងប់បានបើយើងកើតទុកខ្លាំងវាស្ងប់ទេបាក់ចិត្តខ្លាំងស្ងប់ទេអត់ទេអញ្ចឹងដល់វាមានអាសេចក្តីសុខវេទនានឹងកើតឡើងដែរបានវាអាចស្ងប់តាំងនៅក្នុងអារម្មណ៍ណាមួយយូរបានអញ្ចឹងណាអត់សំបីតែយើងអង្គុយសមាធិក៏ដោយទៅអង្គុយស្រួលកាយនឹងវាត្រង់ស្រួលវាអត់សពួនវាអត់អីអាហ្នឹងទៅបានស្ងប់ហើយចុះអាឡៃតាឈឺបោសគូតបានអីស្ងប់មែនទេហ្នឹងហើយបតតឋានរបស់វាអញ្ចឹងអញ្ចឹងសរុបមកមិនបាច់ចាំទាំងអស់ហ្នឹងឯងគាត់ថាមិនទៅឯកកតាថាគណៈណាដែលចិត្តនឹងចាប់យកអារម្មណ៍តែមួយគណៈហ្នឹងហៅថាឯកកតាអារម្មណ៍តែមួយអារម្មណ៍ស្អីគេជារូបជាសំឡេងជាក្លិនជារសមិនមែនចាប់ម្ដង5ទេវាចាប់ម្ដងមួយអញ្ចឹងណាម្ដងមួយមួយមួយឲ្យតាំងនៅក្នុងអារម្មណ៍តែមួយហ្នឹងមិនមែនតែខ្លួនវាទេវានាំអាធរិកាតមួយវាឲ្យគិតទៅដល់អារម្មណ៍ហ្នឹងដែរអាហ្នឹងឯងឯកកតាឬក៏យើងថាឯកកតាហ្នឹងពេលដែលអត់រវើរវាយថាអញ្ចឹងណាថាអញ្ចឹងក៏បានដែរមិនទាំងកាយទាំងចិត្តហ្នឹងសុខវេទនាគឺចាស់លក្ខណៈរបស់អេកកតាហ្នឹងពេលដែលនាំសម្ពាធធម៌ទាំងអស់ឲ្យធ្វើកិច្ចជាមួយគ្នាហ្នឹងអត់មានការរវល់រវាយតែបើសិនជាចិត្តដែលរវល់រវាយដោយសារអុចិត្តចាក់ឯងព្រះអង្គហ្នឹងវាដោយសាររឿងផ្សេងហ្នឹងតួនាទីវានៅតែធ្វើឲ្យចិត្តស្ងប់ចឹងទោះបីនៅក្នុងចិត្តរវល់រវាយក៏ដោយតួនាទីវានៅតែធ្វើឲ្យចិត្តស្ងប់ចឹងដូចថ្នាំអញ្ចឹងឧទាហរណ៍ថ្នាំសម្លាប់មេរោគតួនាទីវាសម្លាប់មេរោគប៉ុន្តែដល់ហើយយើងនៅស្លាប់លេបថ្នាំហ្នឹងហើយបាក់មេរោគវាខ្លាំងជាងមិនមែនស្លាប់ដោយសារវាទេសួរថាវានៅធ្វើតួនាទីវាទេវានៅប៉ុន្តែវាសម្លាប់មេរោគវាអត់តន់វាខ្សោយជាងគេហ្នឹងហើយអញ្ចឹងនៅក្នុងអាចិត្តរវើរវាយហ្នឹងក៏មានឯកកតាហ្នឹងដែរអញ្ចឹងមិនបានវារវើរវាយថាមកវាខ្សោយតែតួនាទីវានៅដដែលតែអាកិលេសផ្សេងនោះវាខ្លាំងជាងវាធ្វើឲ្យវែងវល់វល់ទៅអញ្ចឹងណាតួនាទីវានៅតែអញ្ចឹងដូចគេថាមនុស្សឈឺហើយពេលដែលចិត្តផុតអញ្ចឹងលោកចាស់ពេលហ្នឹងអត់មានឯកតាឯកតាទេមានទាំងអស់មានទាំងអស់គ្រប់ចិត្តអញ្ចឹងបានហៅថាសัพពចិត្តសាធារណៈចិត្តសកហ្នឹងគ្រប់ចិត្តទាំងអស់តាំងពីកើតរហូតដល់ស្លាប់ចិត្តណាក៏មានវត្តមានវាដែរហ្នឹងហើយរវើរវាយហ្នឹងហើយដោយសារអីអាហ្នឹងវាខ្សោយវានៅតែធ្វើតួនាទីវាអញ្ចឹងក៏មិនដែរវាខ្សោយជាងគេហ្នឹងហើយវាខ្សោយហ្នឹងហើយដូចអំបិលអញ្ចឹងអំបិលមានលក្ខណៈមិនប្រៃអញ្ចឹងទោះបីវាថែមជាតិល្វីងមកប្រមាណចន់ដាក់អំបិលមកក្របទៅសួរថាអំបិលវាដាល់ធ្វើកិច្ចល្វីងហ៎វានៅតែប្រៃក៏ប៉ុន្តែដល់ពេលអាជាតិផ្សេងហ្នឹងវាខ្លាំងពេកយើងរូបភ្លក់អំបិលហ្នឹងមិនឃើញទេប៉ុន្តែអំបិលវានៅតែធ្វើកិច្ចប្រៃរបស់វាអញ្ចឹងស្ករផ្អែមហ្នឹងហើយប៉ិនដាក់វដោពេជ្រឡើង1គីឡូហើយស្ករដាក់បន្តិចឧទាហរណ៍អញ្ចឹងណាស្ករដាក់បន្តិចយើងរកភ្លក់អាផ្អែមនោះអត់ឃើញទេឃើញទេប៉ិនសួរថាស្ករវានៅតែផ្អែមទេនៅតែផ្អែមក្នុងហ្នឹងវានៅតែផ្អែមតែវាផ្អែមអត់ដល់អាល្វីង
ចឹងអាអេកកតានឹងនៅតែមានទូនាទីធ្វើឲ្យចិត្តស្ងប់ក៏ប៉ុន្តែមិនក៏លវើលវាយថាមកពីឧទ្ធចៈហ្នឹងវាខ្លាំងអាធ្វើឲ្យលវើលវាយហ្នឹងវាខ្លាំងជាងចាប់បានទេចឹងហ្នឹងហើយឆ្លាតហ្នឹងណាទៅទៀតចឹងនឹងចូលមួយទៀតជីវិតិនត្រីចេតសិកpsychic life psychic នេះគេប្រើថាផ្នែកចិត្តផ្នែកចិត្តសាស្ត្រអញ្ចឹងជីវិតផ្នែកនាមជីវិតព្រោះជីវិតមាន2ជីវិតផ្នែករូបកាយហើយនិងជីវិតផ្នែកចិត្តវិញ្ញាណជីវិតិន្ទ្រីរូបវារសាផ្នែករាងកាយដល់ជីវិតិន្ទ្រីចិត្តសាស្ត្រវារសាផ្នែកនាមធម៌អញ្ចឹងជីវិតយើងមាន2ជីវិតរាងកាយនិងជីវិតផ្នែកចិត្តវិញ្ញាណនៅអាជីវិតិន្ទ្រីចិត្តសាស្ត្រនេះគឺជាជីវិតផ្នែកចិត្តវិញ្ញាណជីវិតិន្ទ្រីចិត្តសាស្ត្រជាធម៌រក្សាសម្បយុត្តធម៌អញ្ចឹងឲ្យតែដឹងថាពាក្យសម្បយុត្តធម៌មានន័យថាធម៌ដែលកើតរួមជាមួយវាណាមើលរូបនេះមកទៀតចឹងនៅក្នុងនេះប្រកាសជាមានជីវិតិន្ទ្រីនៅតណានេះនេះនេះហ្នឹងហើយអឺកាលអាត្មាធ្វើវាអសធំធំប៉ុណ្ណាដល់ឡាប៊ូតកុំព្យូទ័រទៅវាអសទៅចឹងអស់ទៅអត់បានរៀបវាឡើងវិញជីវិតិន្ទ្រីឃើញទេអញ្ចឹងអេកកតាមិញគ្រាន់តែមានទូនាទីធ្វើឲ្យចិត្តស្ងប់ទាំងអស់គ្នាវានៅក្នុងហ្នឹងវាធ្វើឲ្យទាំងអស់គ្នាហ្នឹងស្ងប់ក៏ប៉ុន្តែវាអត់មានទូនាទីធ្វើឲ្យរស់ទេតែជីវិតិន្ទ្រីហ្នឹងវាធ្វើឲ្យសម្បយុត្តធម៌ដែលនៅជាមួយវាហ្នឹងរស់បានតាំងនៅបានបើអត់អានេះទេងាប់អស់អាហ្នឹងអ្នកធ្វើឲ្យសម្បយុត្តធម៌ទាំងអស់ហ្នឹងរស់ហៅថាជីវិតហ្នឹងវាធ្វើឲ្យសម្បយុត្តធម៌ហ្នឹងរស់បន្តទៅទៀតអីគេសម្បយុត្តធម៌នេះភាសាសញ្ញាចេតនាដែលវាកើតជាមួយគ្នាហ្នឹងហើយដូចស្មើលើកសំឡមួយចានអញ្ចឹងឧទាហរណ៍ដល់ឥឡូវយើងជីវិតិន្ទ្រីហ្នឹងថាដូចជាអំបិលចុះឃើញទេអញ្ចឹងនៅពេលដែលបងអំបិលចូលទៅក្នុងសំឡហ្នឹងវាធ្វើឲ្យសំឡមួយចានហ្នឹងឯងប្រៃទាំងអស់វាមិនប្រៃតែខ្លួនវាទេភ្លក់តណាក៏ប្រៃដែរសំឡមួយចានហ្នឹងមែនទេហ្នឹងហើយទាំងសាច់ត្រីក៏ប្រៃទឹកក៏ប្រៃបន្លែក៏ប្រៃអីក៏ប្រៃហ្នឹងហើយឧទាហរណ៍នឹងអំបិលត្រូវឧទាហរណ៍ដូចប្រឡាក់ត្រីដើម្បីកុំឲ្យវាស្អុយមិនចឹងប្រើអំបិលអញ្ចឹងអំបិលហ្នឹងអាចការពារត្រីហ្នឹងកុំឲ្យវាហើមវាអីវាទៅវាចូលជ្រាបចូលទៅក្នុងសាច់អញ្ចឹងជីវិតិន្ទ្រីដែលវាកើតនៅក្នុងសម្បយុត្តធម៌ហ្នឹងវារក្សាទាំងខ្លួនវារក្សាទាំងធម៌ដែលកើតជាមួយវានឹងឲ្យតាំងនៅឲ្យប្រព្រឹត្តតទៅទៀតឲ្យរស់នៅនឹងឯងហ្នឹងហើយចាប់បានទេហ្នឹងហើយឃើញយើងរស់នៅនឹងដោយសារផ្សំរបស់ធម៌ឯងយើងគ្រាន់តែជាបំណែកនៃធម្មជាតិប៉ុណ្្នឹងឯង
នឹងថាអញ្ចឹងក៏បានបើឧបមានឹងរាងកាយដូចជីវជាតិដែលទៅចិញ្ចឹមសារពាង្គកាយអញ្ចឹងហ្នឹងប៉ុន្តែជីវជាតិហ្នឹងអត់រាងកាយក៏មិនបានដែរគឺវានៅក្នុងហ្នឹងអាហ្នឹងផ្នែករូបហ្នឹងជីវិតិន្ទ្រីចេតសិកជាធររក្សាសម្បយុត្តធម៌រក្សាឲ្យវាតាំងនៅតទៀតឲ្យវារស់តទៀតគឺធ្វើឲ្យសម្បយុត្តធម៌តាំងនៅនិងប្រព្រឹត្តទៅតាំងនៅនិងប្រព្រឹត្តទៅតាំងនៅមានន័យថាវាមិនវិនាសហ្នឹងហើយឲ្យប្រព្រឹត្តទៅទៀតណាចេះតែកើតបន្តបន្តទៅទៅទៀតជីវិតិន្ទ្រីហ្នឹងបើឧទាហរណ៍នឹងពូជវិញបើពូជដែលយើងយកទៅដាំដូចកម្មពីមុនអញ្ចឹងណាហើយដល់ពេលយើងដាក់ដាំចុះក្នុងដីទៅជីហើយនឹងទឹកហ្នឹងណាដូចជាជីវិតិន្ទ្រីហ្នឹងអញ្ចឹងជីទឹកឬក៏ស្អីដែលធ្វើឲ្យអាពូជហ្នឹងវាដុះតទៅទៀតហ្នឹងរស់តទៅទៀតហ្នឹងដូចទឹកណាដូចទឹកដូចជីអញ្ចឹងហ្នឹងហើយបើពឹងតែពូជហ្នឹងដុះចេញតែបន្តិចអត់មានដីអត់មានទឹកអីវាស្វិតទៅវិញហើយអញ្ចឹងនៅពេលដែលវារសាតទៅទៀតហ្នឹងមិនមែនជាអឺលើមិនមែនជាអំណាចរបស់ពូជហ្នឹងតទៀតទេកម្មដែលបង្កើតឲ្យមានជីវិតហ្នឹងអលត់ដែរអញ្ចឹងបន្តមកទៀតហ្នឹងតួអាតួជីវិតិន្ទ្រីវាអ្នករសាមកទៀតដូចទឹករសាផ្កាមកទៀតអញ្ចឹងរសារុក្ខជាតិមកទៀតអញ្ចឹងអញ្ចឹងណាធោដែលឈ្មោះថាឥន្ទ្រីព្រោះភាពជាធំក្នុងការរក្សាអ្នកឥន្ទ្រីយើងចេះពាក្យឥន្ទ្រីមួយទៀតឥន្ទ្រីមានជាង20ឥន្ទ្រីឥន្ទ្រីអញ្ចឹងបានយើងប្រើនៅក្នុងសត្វស្លាបសត្វណាធំជាងគេហៅថាសត្វឥន្ទ្រីឥន្ទ្រីនឹងជាធំដូចជាចក្ខុន្ទ្រីជាធំក្នុងការឃើញហៅថាចក្ខុន្ទ្រីសោតន្ត្រីជាធំក្នុងការឮអញ្ចឹងអត់មានភ្នែកណាមកធ្វើកិច្ចឮបានទេអានេះធំជាងអានេះជាបើយើងនិយាយទៀតជាប្រធានផ្នែកណាប្រធានផ្នែកមួយមួយណាចំោះមានប្រធានផ្នែករបស់គេគឺខៀនន្ត្រីហ្នឹងហើយអីតាមមាត់មានប្រធានផ្នែករបស់គេណាតនេះគឺជីវហិន្ត្រីតាមកាយនេះមានប្រធានផ្នែករបស់គេហៅថាកាយិន្ត្រីអតាមផ្លូវចិត្តមានប្រធានផ្នែករបស់គេគឺមនិន្ត្រីឃើញទេបើឥន្ត្រីចាស់ខ្លាគឺឥន្ត្រី5មានសតិន្ត្រីសទ្ធាវិរិយន្ត្រីព្យាយាមសទ្ធិន្ត្រីសទ្ធិន្ត្រីតាមដំបងគេហ្នឹងសទ្ធិន្ត្រីរៀងទី1វិរិយន្ត្រីការព្យាយាមទី2សទ្ធិន្ត្រីទី3សមាធិន្ត្រីសមាធិនឹងទី4បញ្ញាទី5បញ្ញន្ត្រីដែលពុទ្ធថាទៅប្រោសអ្នកមានឥន្ទ្រីចាស់ខ្លាមានឥន្ទ្រីចាស់ខ្លាហ្នឹងគឺអ្នកណាដែលមានធัว5ហ្នឹងចាស់ខ្លាពេញវឹកហាត់បានល្អនសំបានមកច្រើនមកសំហ្មងបានតាសេអោចឹងចឹងបានពេលដេញចូលឆ្នាំអាត្មាឲ្យពូឲ្យញាតខ្ញុំឆាប់ចាស់ហ៎ដល់ឃើញហ្នឹងហើយហ្នឹងឆាប់ចាស់កុំឲ្យខ្លាចជាក្មេងអាយុច្រើនណាស្គាល់ក្មេងអាយុច្រើនហ្នឹងចាស់ខ្លាហ្នឹងគឺវាសំដៅទៅលើពាក្យខ្លាំងមមខ្លាហាន
ហ្នឹងហើយចាស់ហ្នឹងមិនមែនចាស់ដូងណាចាស់កគីចាស់អឺចាស់ដូចសឡៅដូចជាធ្នង់ដូចជាចាស់មនុស្សចាស់ខ្លឹមអញ្ចឹងបានជួនកាលខ្លាចយើងស្ដាប់អានឹងអត់យល់ព្រះអង្គប្រើពាក្យផ្សេងទៀតហថាពលៈមានសធាពលៈវិរិយៈពលៈសតិពលៈសមាធិពលៈបញ្ញាពលៈអង្គធោតដែលប៉ិនខ្លាចយើងច្រឡំពលៈប្រែកម្លាំងហ្នឹងហើយអញ្ចឹងសធានឹងខ្លាំងកម្លាំងអញ្ចឹងអាឥន្ទ្រីនេះធំប្រែធំថាធំហ៎ឬចាស់ខ្លាហ្នឹងស្មាបន្ថែមហ៎ប៉ិនដើម្បីកុំឲ្យយើងគិតថាឲ្យតែធំធំមិនមែនទេធំដល់ខ្លាំងទៀតអាធំអត់កម្លាំងដើរដួលខ្លួនឯងអានោះនឹងអាធំឲ្យខ្លាំងទៀតដូចជាពួកអឺកីឡាកាសអញ្ចឹងណាធំហើយខ្លាំងទៀតអញ្ចឹងបានមែនពេលខ្លះនៅក្នុងពោធិបក្ខយៈធម៌ហ្នឹងរាប់ថាជាអន្ត្រី5ពលៈ5ណាពលៈកណដសធាពលៈមកចេះស្អីហ្នឹងឬមានពេលខ្លះហៅថាសធាពលៈចេះស្អីអញ្ចឹងមកអានេះសវិរិយៈពលៈសតិពលៈសមាធិពលៈបញ្ញាពលៈមកអញ្ចឹងសេដាក់នេះអញ្ចឹងញាតិញោមដែលឮថាព្រះអង្គប្រមើលមើលសត្វលោកដែលមានឥន្ទ្រីយ៍ចាស់ខ្លាឃើញទេពួកពុទ្ធកិច្ចរបស់ព្រះអង្គមាន5ពេលព្រឹកប្រមើលមើលឧបនិសាយហ្នឹងប្រមាណមើលអ្នកណាដែលមានអាហ្នឹងហ្នឹងហើយអញ្ចឹងអាហ្នឹងអ្នកណាសំឲ្យសំខ្លួនឯងហ្នឹងហើយអញ្ចឹងសទ្ធិន្ទ្រីនេះសទ្ធានេះគឺសំដៅទៅដល់ការយល់ត្រូវឬក៏ជឿត្រូវគឺជឿវាមានពីរមានជឿខុសវាមានជឿត្រូវហ្នឹងហើយពួកមានពេលខ្លះយើងជឿត្រូវដែរតាយើងពិសោធន៍អត់បានទេក៏ប៉ុន្តែតាមការពិចារណាយើងជឿថាហ្នឹងប្រកបជាមានពួតសមហេតុផលប៉ុន្តែថាយើងពិសោធន៍បានទេជាងការអត់បានតែយើងជឿទៅត្រូវឧទាហរណ៍ថាសីហសេនាបតីសួរព្រះអង្គថាតើព្រះអង្គបញ្ញត្តិពីទៀនបានទេឲ្យឃើញឲ្យឃើញប្រកបបានទេអានិសង្ខទៀនហ្នឹងបានព្រះអង្គថាបានទី1អ្នកឲ្យទៀនតែងជាទីឆ្លងរាប់អាននៃជនទាំងពួងឃើញទី2អ្នកឲ្យទៀនតែងមិនមានការខ្មាស់អៀនអន់ដាក់កចោះនៅកដាលទីចំណោមចំនួនជនហ្នឹងហើយកិត្តិស័ព្ទរបស់អ្នកឲ្យទៀនតែងតែផ្សាយទៅល្អហើយអ្នកឲ្យទៀនតែងជាទីចូលទៅរករបស់សមណព្រាហ្មណ៍ដូចប្រៀបដូចជាដើមឈើផ្ដល់ម្លប់ដកសបសាបសៃយ៉ាងហើយទី5អ្នកឲ្យទៀនហ្នឹងដែលមានប្រកដីឲ្យទៀនហ្នឹងចិត្តស្លាប់ហ្នឹងមានចិត្តស្ងប់ហើយទៅកាន់សុគតិភពបានគាត់ថាម៉េចគាត់ថាអាទិតាំងពី1ដល់4ទូបីព្រះអង្គមិនថាក៏ខ្ញុំព្រះអង្គគិតឃើញអ្នកហ្នឹងព្រោះវាអញ្ចឹងហើយខ្ញុំព្រះអង្គធ្វើទៀនវាអញ្ចឹងមែនប៉ិនអាទី5ខ្ញុំគាត់អង្គគិតមិនឃើញប៉ិនខ្ញុំព្រះអង្គជឿព្រះអង្គលក្ខណៈអញ្ចឹងសធាក្រោយពីការពិចារណាមើលថាវាដូរច្រើនអ្វីដែលខ្លួនឯងពិសោធន៍មើលច្រើនហើយសូម្បីតែអាមួយទៀតដែលយើងគិតថាវាមើលអត់ឃើញហ្នឹងក៏ប៉ិនហ្នឹង
ជឿទុកចិត្តសទ្ធានឹងប្រែទៅទុកចិត្តក៏បានដែរអញ្ចឹងណាបានទៅជឿខ្មោចជឿព្រះជឿបិសាចថានាំសារីសុស្ដីអីណាអានឹងមិនមែនសទ្ធាទេអាចប្រើថាពាក្យថាជឿដែរក៏ប៉ុន្តែមិនមែនសទ្ធាទេពីព្រោះសទ្ធាវានៅក្នុងសោបនៈនៅខណៈនឹងសុំឲ្យជឿខុសក៏ដោយក៏ជាសទ្ធាដែរមានពេលខ្លះណាឧទាហរណ៍ថាឃើញពីខំអង្គលោកសង្រួមល្អលោកចេញពីព្រៃមកលោកកាន់បាតមួយប៉ុន្តែពុតចោលបន្លំឯណាចោលបន្លំឯប៉ុន្តែយើងជ្រះថ្លាឃើញលោកអត់មានចង់បានអីចឹងនោះយើងក៏ជឿជាក់ថាលោកជាមនុស្សល្អហើយក៏ថ្វាយទានទៅគណៈនឹងសទ្ធាពិនសួរសទ្ធាបែបហ្នឹងអាក្រក់ឯអត់អាក្រក់ទេល្អអត់ទេចាំមនុស្សហ្នឹងអាក្រក់ទៅគាត់ទៅអញ្ចឹងសទ្ធានឹងវាមិនមែនទល់តែត្រូវក៏ឃើញគ្រប់យ៉ាងបានហៅសទ្ធាទេអញ្ចឹងមិនថាជាថាឃើញគេប្រកែកគ្នារឿងពាក្យសទ្ធានឹងសទ្ធាប្រែតពលត្រូវសទ្ធាពលត្រូវមានន័យថាវាអត់មានអីខុសទៅលើអបចិច្ចទេសទ្ធាអត់ខុសទេក៏ប៉ុន្តែវាអាចខុសទៅលើអបចិច្ចអបចិច្ចអាចវានិច្ឆ័យមនុស្សខុសតែក្នុងនេះអត់អាក្រក់ទេដូចយើងជឿជាក់ថាលោកមានសិលបរិសុទ្ធណាយើងក៏ជ្រះថ្លាយើងក៏ឧបត្ថម្ភបូជាទៅលក្ខណៈល្អក្នុងចិត្តរបស់យើងហ្នឹងប៉ិនដល់លោកនោះអត់ល្អផងពីក្រោយអត់ល្អផងហ្នឹងប៉ិនសួរថាហ្នឹងហើយអញ្ចឹងហើយអញ្ចឹងបានសទ្ធានឹងវាចែកជា2សទ្ធាហៅថាចលៈសទ្ធាហើយនឹងអចលៈសទ្ធាចលៈសទ្ធាហ្នឹងគឺសំដៅដល់សទ្ធាដែលពិសោធន៍អត់បាននោះយើងគ្រាន់តែមើលអាការៈមើលទៅតំណងក៏ជ្រះថ្លាទៅអញ្ចឹងណាហ្នឹងសទ្ធាបែបហ្នឹងហៅថាចលៈសទ្ធាព្រោះថ្ងៃក្រោយតែដឹងមនុស្សហ្នឹងខូចក្លោកចិត្តអញ្ចឹងមែនទេហ្នឹងជ្រះថ្លាជ្រះថ្លាមួយលោកលោកសឹកទៅក្លោកចិត្តហ្នឹងដល់មួយទៀតហៅថាសុបតតិតសទ្ធាមួយទៀតអចលៈសទ្ធាឬក៏សុបតតិតសទ្ធាសទ្ធាដែលតាំងមាំអត់កម្រើកអាហ្នឹងទួលសទ្ធារបស់អរិយបុគ្គលចលៈហ្នឹងហ៎សំពាក្យអចលៈសទ្ធាហើយអូអូទៅចេញមកត្រូវតែយកណាហ្នឹងហ្នឹងហ្នឹងជាងកាយយើងយល់ពាក្យទៅស្ដាប់ទៅព្រោះហ្នឹងមែនទេយើងឲ្យលឺសទ្ធាដល់អស់លុយហ្នឹងហើយបើយើងសទ្ធាអស់លុយចុះអ្នកទៅបួសក្នុងព្រៃអត់លុយយើងគិតមិនអ្ហ៎ហើយលោកមានសទ្ធាពេញក្នុងការប្រព្រឹត្តធម៌ហ្នឹងតិចទីយើងរៀនដល់ហើយសទ្ធាហ្នឹង